ីលីពីនរកឃើញអ្នកឆ្លងជំងឺអុតស្វាយលើកដំបូងកាលពីថ្ងៃច័ន្ទក្រសួងសុខាភិបាលនៃប្រទេសហ្វីលីពីនបានប្រកាសពីការរកឃើញករណីដំបូងនៃជំងឺអេមផលឬអុតស្វាយនៅក្នុងប្រទេសរបស់ខ្លួនជាលើកដំបូងគិតចាប់តាំងពីខែធ្នូឆ្នាំ2023ប្រទេសហ្វីលីពីនកំពុងរងចាំលទ្ធផលតេស្តមុនពេលអាចកំណត់បានថាជាការផ្ទុកមេរោគនេះពិតប្រាកដឬយ៉ាងណាបើតាមនាយកដ្ឋានសុខាភិបាលហ្វីលីពីនអ្នកជំងឺនោះគឺជាបុរសជនជាតិហ្វីលីពីនអាយុ33ឆ្នាំដែលមិនមានប្រវត្តិធ្វើដំណើរទៅក្រៅប្រទេសហ្វីលីពីនឡើយអង្គការសុខភាពពិភពលោកកាលពីថ្ងៃពុធសប្តាហ៍មុនបានប្រកាសថាជំងឺអុតស្វាយអេមផុសជាបញ្ហាអាសន្នសុខភាពសាធារណៈសកលហើយ WHO បានអំពាវនាវឲ្យបណ្ដាប្រទេសទាំងអស់យកចិត្តទុកដាក់ជាខ្លាំងជុំវិញនៃការឆ្លងថ្មីបន្ទាប់ពីមានការផ្ទុះឡើងជំងឺនេះម្ដងទៀតនៅក្នុងប្រទេសកុងហ្គោសូមបញ្ជាក់ថារោគសញ្ញាជំងឺអុតស្វាយមានដូចជាគ្រុនក្តៅដែលត្រូវបានតាមដាន4ថ្ងៃក្រោយពុកនិងកើតមានកន្ទួលនៅលើមុខខ្នងដើមទ្រូងក្រលៀនក៏ដូចជាបាតដៃនិងបាតជើងជំងឺនេះបង្កឡើងដោយមេរោគអេមផុសនាំឲ្យមានរោគសញ្ញាដូចជាជំងឺផ្ដាសាយនិងដំបៅដែលពុះពេញដោយខ្ទុះជាធម្មតាវាស្រាលប៉ុន្តែវាអាចសម្លាប់កុមារស្ត្រីមានផ្ទៃពោះនិងអ្នកដែលមានប្រព័ន្ធភាពស៊ាំចុះខ្សោយដូចជាអ្នកផ្ទុកមេរោគអេដសតាមានហានិភ័យខ្ពស់នៃការស្លាប់នេះបើតាមការផ្សាយរបស់ Reuters គន្លឹះនៃរបបអាហារសុខភាពល្អកាត់បន្ថយការទទួលទានជាតិប្រៃនិងជាតិផ្អែមកាត់បន្ថយការទទួលទានខ្លាញ់និងប្រេងត្រូវទទួលទានអាហារចម្រុះដែលមានបន្លែផ្លែឈើឲ្យបានច្រើនត្រូវទទួលទានទឹកស្អាតឲ្យបានគ្រប់គ្រាន់